នាងពេញមួយថ្ងៃហើយមិនតបបានញ៉ាំអីនោះទេខ្ញុំលាងកោដាំបាយសិនរួចហើយធ្វើម្ហូបឆ្ងាញ់ខ្ញុំនឹងធ្វើឲ្យនាងញ៉ាំឡោជារួចហើយតាស្រីតាស្រីចាំមកគំនូតេនីសអានដែរនេះពួកសឺហាងជាអ្នកគុំណាទេអ្នកម៉ាក់សុំទុកចិត្តចុះមានខ្ញុំនៅគឺមិនបានខ្លាចទេនាងនៅពួកគេខ្លាំងណាស់មែនទេពេលខ្ញុំមកទីនេះពួកសៃអ៊ីមិនសប្បាយចិត្តខ្លាំងណាស់ពួកគេថាខ្លាចខ្ញុំដូចជាលោកប៉ាយ៉ាងអញ្ចឹងទុកពួកគេចាំមិនខ្វល់ពួកកូនចាំគាត់សឺហាងនោះថ្ងៃទី2នៅលួចយកកំនូរមួយសន្លឹកនេះដាក់ចូលក្នុងវលីខ្ញុំទៀតផងខ្ញុំកំពុងគិតថាតាមពិតទៅបីជាមានរឿងអីកើតឡើងក៏ដោយក៏ខ្ញុំនៅមានកូន3នាក់ទៀតដែរតែអ្នកនាងធានគឺមនុស្សគ្នាទេគេបាត់បង់សឺចាងគឺបាត់បង់គ្រប់យ៉ាងខ្ញុំគិតថាហេតុតែអ្នកនាងធានគិតមិនយល់គឺព្រោះតែខ្ញុំមិនយ៉ាងអាចទេហើយដូចមិនជានេះគិតបែបនេះខ្ញុំកំពុងគិតថាខ្ញុំចាំថាមេធំជានិយាយថាជំងឺអ្នកនាងធានចិត្តជាសះស្បើយច្បាស់ណាស់ហើយព្រមញ៉ាំថ្នាំហើយព្រមឲ្យគ្រូពេទ្យពិនិត្យទៀតក៏មានន័យថានៅមានអ្នកនាងធានសម្រួលអារម្មណ៍បានវិញបំភ្លេចរយៈអតីតកាលចោលចាប់ផ្ដើមសះថ្មីអ្នកណាស់ដឹងថានៅពេលនេះខ្ញុំក៏បង្ហាញខ្លួននៅភូមិអីនេះប្រហែលជាមកពីខ្ញុំប្រហែលជាការបង្ហាញខ្លួនរបស់ខ្ញុំធ្វើឲ្យអ្នកនាងធានមិនអាចបំភ្លេចអតីតកាលបានយល់ថាខ្លួនឯងមិនអាចគេចផុតពីត្រកូលហើបបានហាក់នេះក៏មានកំណត់ភ្លាមភ្លាមមិនអាចរើយកភាពខ្លះហានដែលរស់នៅបន្តទៀតបាននោះវិញនៅពេលដែលនាងធានជឿគេពិបាកចិត្តដោះស្ទើរតែដាច់ខ្យល់ទៅហើយហេតុដូច្នេះហើយទើបបានចង់សម្លាប់ខ្លួននាងធានមានរឿងជាច្រើនដែលពុកជឿមិនដឹងរឿងនៅគេមិនយល់មិនមែនងាយស្រួលដូចជានាងហើយនឹងខ្ញុំគិតនោះទេមានរឿងខ្លះទៀតប្រហែលជាអាមៀតធំជឿទើបដឹងប្រហែលជាលោកនិយាយត្រីតាមពិតខ្ញុំគិតប្រេះដាំងក៏មិនអាចជួយអ្វីបានដែរតែខ្ញុំគិតថាពេលនេះអ្នកដែលមិនសប្បាយចិត្តជាងគេគឺគាត់តែមានធំជាងមានធំជាងយកយានីហើយចង់ត្រាទីនឹងខ្ញុំចង់ចេញទៅរកនៅនាងធានទៀតមិនធ្វើរឿងខ្លះចេះតែយល់ថាមិនស្ងប់ចិត្តខ្លាំងណាមានធំជាវអាយចង់រកកចាំព្រឹកដែរអាយរកពេញមួយថ្ងៃហើយក៏មិនធំបានញ៉ាំអីទៀតខ្ញុំបានស្ងប់ពងមករួចទៅហើយខ្ញុំរកបណ្ដាញ៉ាំបណ្ដាទេមកឲ្យខ្ញុំទៅចុះបងធានបងកេងមុនចុះទីអតិនាងដឹងខ្លួនឡើងនាងមិនអាចធ្វើដល់បែបនេះទេអតិអតិដឹងខ្លួនឡើងកុំធ្វើដល់បែបនេះអីអតិអតិអ
ลูกครูเป้ลูกครูเป้นายเทียนลงตักให้ฉันจะช่วยเคพองเต้พวกอายังไม่เตียนหาในเรื่องขึ้นมีใจพวกลงตักมันไม่เลยสานุเต้ลูกคนเดียวฉันไอฉันจะช่วยชมเต้เรื่อยไรไอเต้เรียบจอมปอบนำสันเต้ไอฉันแล้วบานบานบานน้อยบานน้อยตาเต้นายเทียนนายเทียนยังไม่ถามตุกทาสนางหอยสกปรกเกตังทมจังโต้คือละออกลังนะเมื่อทมเจียวไอ้ดังหอยทานเรื่องเทียนสกปรกสาวตั้งเป็นดาวเมาเป็นนี่ก็ลงตึกเตียดไงคราวคือน้ำปีบาหอยไอ้เมื่อกลายนี่จอกเมียนแกรหักเมียนพวยเตียดหอยเตยเกินเลยสเปิดเตียดสเตรียมเมียนเตยปวดตรอมอย่างใบเตยลูกครูเป็นใครมาเนี่ยจำพรำลูกทาขมอพรำนำเซ็งนายเทียนมีเตยป่วยลูกตะวิ่งกับพรำนับเสียทักช่วงมาจุดนี้ช่วงช่วงมาเจอมาเลยเย่หาช่วงมาดังทักไม่ไม่ไอ้กับพงแต่ทื่อใส่หนุ่ยตีจ้องเลยเย่ก็มาดังเย่ยังไม่ได้ตีนี้มีทนายผมมันกับจอบบันดังเพียบแต่จะเปิดเชียมจำเป็นแต่เกดังกระวนหลังคือเอาเกยยำไอ้เตยเตยจำตุกกับพรำในนายซ้อบ้านน้อยบ้านน้อยนายเทียนสมโตพองคือขชมบ้านถ้วยนี้เธอจะแบบนี้ขชมเปิดใจเลยงี้ละเงือแม่สมานฐานเนียงเพลียมเพลียมดังถาครูนไอ้เมียมเตยปูหายเนียงไอ้เกิดโยนในครองเปย์ตายหมดยุ่งขชมในต่างครูนไอ้ฉลาดขวัญนิ่งไอ้เนียงแต่พุ่มเอ็นิวตีมันควาปีกับนาเก้มันควาถาเก้ยอมไหมตามประตูขชมมาตอนเกิดจะมาถาเพลมวยนี่ไอ้ปีบาดดาปนานุตีนายเนียงเทียนมันนี่ช่องเปิดจะคลายฐานเนี่ยสกุลมันบานคลังนะบานเนียงเปิดจะตบบัดลอยใบนี้เหม็นนุช่องเปิดจะมันดังถาทั่วยังไม่หล่อหนุ่มตีลูกบัดหมดเต้บัดหมดลูกเต้ลูกควานไปขยำให้นักกลอย่างนี้คลายปวดยืนสลับเกือบเพื่อแต่ลูกตกขยำเจ็บปนนังก้นระบาดเลิกตาแม่ได้เต้ฮะนายเนียงเทียนมันจังเต้เนาะมันนี่ไปได้ลูกช่วยขยำล้างมาขยำสับเลยลูกหายขยำถาเต้ส่งไปแต่ชีวิตขลุ่นไอก็ลูกมันตรายกาได้เกือบโปรแต่ปนลูกอาเต้นุ่มมันเต้โปรดแต่ขยำเตะลูกมันจังอายประปนกันลูกสลับจะปูหมกลูกมันดองตีนบังเจียวบังอายขยำสลับเตะหายได้ก็เตะวัดด้ามันอายขยำสลับจังขยำปัดเจียวมันเห็นประกวดจมวยเตะวัดอาเตะขยำหัดคลังนะขยำปัดเจียวมันกำลังประกวดจมวยกอดเตะมันนี่ขยำบ้านสนับสนุนบองเกย์ขยำปัจจมินแม่ขยำเจอทักหลุนไอนางไอตรอมพอนโดยจับบองยังจังตายมาสั่นไม่บังปรับขยำท่าไปได้บังปรับขยำทักขยำนางเหม็นก่อนนู้แต่ขยำดังท่ามันแม่นขยำท่าตรอมบานหรือมันบานนู้เต้ไตรหาให้เต้บ่ได้ขยำตรอมบานแต่บ้านจิกอดมันพร้อมหลักแหล่งไอ้ขยำแต่ก่อนมันอ่านหลักแหล่งไอ้ขยำเต้สอบไปแต่ก่อนมันแหน่งนี้ก็มาตีบำนอนไปขยำได้แต่เต้หวัดอาจังปรับเขียนไอ้เต้ขยำแท้เขียนไอ้เต้เน่งก็เป็นสัตว์ไอ้นุเต้เน่งก็เป็นสัตว์รู้ในตาตะเตียนนุเต้เต้หวัดอาปรับขยำทันจังท่านเน่งก็เป็นสัตว์เต้ท่านเองก็เป็นสัตว์รู้ในตาตะเตียนเต้ก็ขยำจังสลับนะขยำจังสลับไม่จำมันไอ้ขยำสลับแต่ไอ้ขยำรู้ตัวไอ้นั่นเองทีนเนียงเจตยุทธาเทวดาเปรียบใส่ขังนะแมนตี้แมนหายมันเอาเนียงตรอมต่อตะตี้แต่นี่มันตรอมกระถาบาเทวดาเปิดจะจ้องไอ้เนียงสลับแมนนู่ฮันไอ้กับก้อนไอ้เนียงจุ่มในขยำจังหันไอ้ก่อเรียบจอมอันนิ่งมาพุ่มอันนิ่ง
អញ្ចឹងហេតុអីក៏លើកណាក៏ខ្ញុំជាអ្នកសង្គ្រោះនាងអញ្ចឹងហេតុអីក៏នាងឈ្មោះថាអាទីអញ្ចឹងខ្ញុំប្រកាសជិះមិនអោយនាងស្លាប់ទេនាងមិនចាំឲ្យខ្លាចឡើយថ្ងៃក្រោយខ្ញុំមិនអោយនាងរងទុក្ខទេចង់រងទុក្ខគឺខ្ញុំជាអ្នករងចុះខ្ញុំនឹងប្រាប់មនុស្សទាំងអស់ថាកូននេះគឺជាកូនរបស់ខ្ញុំខ្ញុំឲ្យនាងរៀបការជាមួយខ្ញុំមិនបាយខ្លាចទេឆាប់ឲ្យគេទៅវិញតែខ្ញុំមិនចង់ឲ្យអ្នកណាអត់សាច់ខ្ញុំទៅទៅហើខ្ញុំគិតថាមនុស្សទូទាំងភូមិក៏ពូនតែរកពួកយើងហើយបងប្រាប់គេថាខ្ញុំស្លាប់បាត់ហើយខ្ញុំមិនចង់ឲ្យគេដឹងថាខ្ញុំនៅទីនេះនោះទេនាងទុកចិត្តចុះខ្ញុំលេងជាមួយពួកគេតាមបន្ទុយដល់ធំគេនឹងស្លាប់តាមខ្ញុំមេធំជីវមេធំជីវទៅហើម្នាក់នៅខាងក្នុងនោះគឺអ្នកនាងជិនមែនទេលោកនៅខាងក្នុងគឺអ្នកនាងធីនតែគេមិនចង់ឲ្យអ្នកណាដឹងទេគេគិតថាមនុស្សទាំងអស់សុទ្ធតែស្មានថាគេស្លាប់ហើយហាហេតុអីតាហេតុអីក៏ធ្វើបែបនេះនេះជប់សួរទៅនាងយរួមពេលនេះខ្ញុំមិនអាចប្រាប់អ្វីដល់នាងបានទេអ្នកទាំងពីរមានរឿងអីកាត់ឡើងតែអ្នកទាំងពីរធ្វើអញ្ចឹងតាអ្នកទាំងពីរធ្វើអញ្ចឹងសំដៅអាទីណែអើអ្នកនាងអាទីខ្ញុំទៅអីអាទីអ្នកនាងជិនអាទីអ្នកនាងជិនសំទោសំទោសខ្ញុំធ្វើឲ្យអ្នកនាងភ័យហើយខ្ញុំសន្យានឹងអ្នកនាងខ្ញុំមិនប្រាប់អ្នកណាថាអ្នកនាងនៅទីនេះទេទុកចិត្តចាស់ណាលះហើយនឹងជួយនាងអ្នកនាងជិនអ្នកនាងជិនអ្នកនាងធានយ៉ាងម៉េចតាហើយខ្ញុំជួយប្រដោះខោអាវឲ្យគេរួចហើយគេទៅតែគេលក់ទេពេលនេះមនុស្សទូទាំងភូមិសុទ្ធតែស្មានថានៅនាងធានស្លាប់បាត់ហើយប្រហែលថ្ងៃទៀតសុខភាពគេល្អមិនទេខ្ញុំនឹងនាំគេទៅប្រហែលថ្ងៃនេះនាងហត់នឿយហើយបាត់ហើយមិននេះពេលដែលលោកទៅបាត់គេសម្លឹងមើលមាត់ទ្វាររហូតរងចាំលោកខ្ញុំគិតថាគេកំពុងតែចាំលោកមកវិញហើយបាត់ហើយខ្ញុំទៅមើលគេសិននាងឆាប់ទៅវិញចុះប៉ានេះមិនដឹងថានាងនៅឯណាដូច្នេះហើយក៏កំពុងតែដាររនីចាំខ្ញុំទៅហើយព្រឹកស្អែកខ្ញុំយកបបរមួយឆ្នាំមកឲ្យអ្នកទាំងពីរណាអរគុណហើយធ្លាក់ទឹកហើបានហើយតាំងពីតូចដល់ធំលោកជួយខ្ញុំមិនតិចនោះទេលីហើយអ្នកនាងជៀនមកហូបបបរបន្តិចទៅណាអរគុណហើយណែនាងញ៉ាំពងមាន់សិនទៅចាំថ្នាំមិនសើរលាមាន់ចាំនាងផឹកត្រូវហើយធ្លាក់ទឹកហើមមានទិញស្ករគ្រាប់ឈូកឲ្យនាងញ៉ាំដែរទេគេថាបងបានរំលឹកគេច្រើនដងណាហើយប្រាប់ឲ្យគេត្រូវទៅទិញឲ្យខ្ញុំអាទី
នាងចាំប្រមាណថ្ងៃទៀតទៅបងធាននិងតកែស្រីគួរតែទៅវិញប្រមាណថ្ងៃនេះហើយនាយរួមពួកគាត់ទៅពេលណាពួកយើងនឹងទៅពេលនោះនាងមានធ្លាប់លើកន្លែងមួយឈ្មោះថាហឺយិនទេណែណាទេឆ្ងាយគួរសមនៅក្បែរហួយចៅខាងលើគឺជាងស៊ីពួកយើងទៅដល់ទីនោះហើយរកកន្លែងដែលមិនសូវមានមនុស្សមួយសិនដើម្បីសាងសង់ផ្ទះមួយខ្នងហើយជាល្បីឈ្មោះជាងគេគឺក្របអាម៉ុងពួកយើងអាចដាំដាំអាម៉ុងមួយដើមនៅខាងមុខផ្ទះចាំដល់ពេលដែលក្របអាម៉ុងទទួលផលហើយពួកយើងគឺអាចយកចេញទៅលក់បានហើយហើយអាចឲ្យកូនលេងបានទៀតផងនោះគឺជាការល្អខ្លាំងណាស់ក្រែងក្របអាម៉ុងយកមកញ៉ាំមែនមិនបានជាយកមកលេងអញ្ចឹងក្មេងៗនៅទីជនបទគ្មានអ្វីលេងនោះទេអ្នកម៉ាក់ចូលចិត្តឆាក្របអាម៉ុងមួយចំនួនក្របអាម៉ុងឆ្អិនហើយគឺនឹងបាយសម្បកពេលដែលកឡុកមានសម្លេងក្មេងៗស្ដាប់ឮគឺនឹងសើចក្អាកក្អាយហើយក្មេងដែលធំបន្តិចគឺនឹងយកក្របអាម៉ុងទៅប្រកួតបោះសម្បកនៅយេរូមត្រូវលេងយូរណាស់ទៅពួកគេដាក់ចិត្តញ៉ាំមានធំជាវអាយមកវិញហើយមែនទេហត់នឿយហើយឆាប់ចូលទៅដូចទៅបងមិនតន់ចេញទៅទៀតដល់ពេលដែលត្រូវទៅហើយអេថ្មីថ្មីនេះអាយយ៉ាងម៉េចហ្នឹងរកយប់យប់ជ្រើហើយក៏ចេញទៅបាត់ហើយត្រឡប់មកវិញក៏សម្រាប់មួយផែនរួចហើយអញក៏ចេញទៅរត់ទៀតខ្ញុំខ្លាចអញមានបញ្ហាកើតឡើងអាយយ៉ាងម៉េចហ្នឹងតាមពិតខ្ញុំបានធ្វើការគិតគូរអាក្រក់ជាងគេទៅហើយខ្ញុំបានរកបងប្អូននៅភូមិជាប់នេះទៅរកហើយតែពួកគេអ្វីមិនតិចក៏មិនដឹងដែរខ្ញុំគិតថាពិតជាដូចជាមេភូមិអាត្មានិយមនិយាយអញ្ចឹងគេត្រូវបោកទៅសមុទ្របាត់ទៅហើយហើយតាមពិតពេលនេះពួកយើងគ្មានអ្វីដែលអាចធ្វើបានទេយកល្អបងនៅតកែស្រីទៅក្រុងវិញចុះយ៉ាងណារឿងដាំហឺសើអ៊ូចាត់ការរួចអស់អីហើយបើគំតែរឿងនៅនាងធាននេះបងអាចទៅបានបាត់ទៅហើយបើអញ្ចឹងយ៉ាងម៉េចអញចង់ទៅក្រុងជាមួយខ្ញុំណាស់ទេនៅនាងធានគ្មានសញ្ញាខ្ញុំគិតថាជួយចាត់ចែងរឿងបន្សពឲ្យគេសិនខ្ញុំនៅមេភូមិអាត្មានិយមបានពិភាក្សាគ្នារួចទៅហើយគាត់ក៏យល់ថាគួរតែរកអាចារ្យម្នាក់មកមើលតាមស្ថានភាពគេដែរហើយចាត់ការយ៉ាងម៉េចតើខ្ញុំគិតថាត្រូវចំណាយលុយច្រើនណាស់បងធានបងអាចឲ្យខ្ញុំខ្ចី200សិនបានទេទោះថាខ្ញុំខ្ចីស្បៀងទៅចុះ200ដុល្លារច្រើនល្អជាងបន្តិចបាននៅសល់នោះយ៉ាងច្រើនខ្ញុំទៅដល់ទីក្រុងខ្ញុំនឹងសូមបងវិញឡខ្ញុំជួយរំជួយបាយអញចុះអរគុណហើយបងធានចាញ់មកចាញ់មកអ្នកទាំងអស់គ្នាចាញ់មកចាញ់មកឲ្យឆាប់ឡើងឆាប់ឡើងចាញ់មកចាញ់មកចាញ់មកហើយមានរឿងអីកើតឡើងនោះអាម៉ាម៉ាចាញ់មកចាញ់មកចាញ់មកស្អីហ្នឹងគោះឡើងចង់ខ្លាំងអត់ទៅហើយមេភូមិឈប់គោះទៀតទៅខ្ញុំនឹងអ៊ីនតូចតែតលួងកូនតែគេងលក់លោកមើលគេចោលគេភ្ញាក់ទៀតហើយកូនស្រីខ្ញុំបាត់ខ្លួនហើយពួកឯងមានណាឃើញលឺហឺខ្ញុំដែរទីហើយយ៉ាលោកសំបីខូនខ្លួនឯងក៏មិនឡើងតាណាផងគេមិនណាស់បានជួយពួកទៅលោកឯកូនប្រអិនគេញស្រួលបន្តិចទៅបានទេខ្ញុំនៅឃើញហើយប្រកាសជាគ្រូបង្រៀនរហាមនោះវានាំកូនខ្ញុំទៅបាត់ហើយមេភូមិអើយពេលនេះលោកគ្រូលាវប្រកាសជានៅបង្រៀននៅសាលាដល់ហើយទេដឹងទេគេគ្មានពេលណាទេបើមិនមែនគេលើហើខ្ញុំមិននឹងអាចថ្លើមធំយ៉ាងនេះមិនមកវិញទៅខ្ញុំនៅទៅសាលាស្ដីគេភ្លាមជាមើលគេហ៊ានជំរិតលើហើខ្ញុំប្តឹងគេភ្លាមអេមេភូមិលោកកុំធ្វើប្រេះផ្ដាសលោករកកូនស្រីតែប៉ុណ្ណោះកុំធ្វើឲ្យលោកគ្រូលាវនេះបាត់បង់ការងារអីមែនហើយអ្នកទាំងអស់គ្នាបានឃើញហើយលោកគ្រូលាវគឺគោរពលោកដែលជាមនុស្សចាស់ខ្លាំងណាស់គេមិនហ៊ានធ្វើអញ្ចឹងទៅកើតទៅអើយហួរហេតុហើយពួកឯងដឹងទេប្រហែលថ្ងៃនេះកូនស្រីខ្ញុំដាំបបោមួយឆ្នាំធំតាំងតែពីព្រឹករួចហើយក៏បាត់សម្ោលឈឹងរហូតដល់កដាលអាធ្រាត្រូវមកវិញហើយឆ្នាំក៏ទៅទេខ្ញុំគិតថាគេប្រកាសជាយកចិត្តអរហាមនោះហើយខ្ញុំបានទ្រាំច្រើនថ្ងៃហើយទាំងអស់គ្នាសុទ្ធតែដឹងថាកូនស្រីខ្ញុំជាកមុំបរិសុទ្ធណាបណ្ដើជាមួយអរហាមដឹងក៏វារាប់តែវេទនាថ្ងៃក្រោយទីហើយសាគិតទៅមើលថ្ងៃក្រោយគិតយ៉ាងម៉េចចំពោះជីវភាពពួកគេទៅអូណែលោកណែណែណែតែកុំតែលោកវាយឈ្មោះនៅទីនេះ
ខ្ញុំគិតថាគ្មានអ្នកណាគេដឹងនោះទេណាមែនហើយណាហើយចូហើយដល់ហើយស្អីទៅពួកឯងទាំងអស់គ្នាមានពេលណាធ្លាប់គ្រប់មេភូមិខ្ញុំម្នាក់នេះហ៎មួយម៉ាត់គឺ9ម៉ាត់ហើយមិនដែលនិយាយផងប្តេផ្ដាស់មែនដែរឯងខ្ញុំទៅហើយអេមេភូមិកុំទៅអីលោកមេភូមិលោកមេភូមិតោះតាបើមេភូមិកុំទៅអីលើហើប៉ានេះក៏ពោតការឈួរទៀតហើយគាត់ថាចង់ទៅសាលារៀនស្ដីឲ្យលោកគ្រូលីវងាត់ដល់ម្លឹងឯងវិវោហើយថ្ងៃនេះខ្ញុំចេះតែយល់ថាមានរឿងកាត់ឡើងខ្ញុំបោះស្រាយប្រាប់លោកប៉ាសិនទៅបានវិវោហើយមិនក៏អញ្ចឹងបានឃើញមិត្តរួមថ្នាក់ក្រវិដៃដាក់គ្នាបានឃើញមិត្តរួមថ្នាក់ក្រវិដៃដាក់គ្នាលីវជាមីនឆាប់ចេញមកភ្លាមមកនាយកសាលាក៏អញ្ចឹងដែរឆាប់ចេញមកភ្លាមមកឲ្យឆាប់ឡើងឯចាឈប់ទូទៅទៅបានទេថ្ងៃនេះលោកលេងស្វាលេងប៉ៅហ៊ីពេញមួយថ្ងៃហើយអើយស្វាប៉ៅហ៊ីស្អីវៃខ្ញុំត្រូវស្ដីឲ្យគេម្ដងអ៊ំប្រុសឈប់សិនណែកុំហៅដល់រត់មាត់អ៊ំប្រុសអ៊ំស្រីចក្រៃយកអីឲ្យយកកូនយើងទៅលាក់ណាហ៎និយាយភ្លាមទៅខ្ញុំគឺជានាយកនៅទីនេះលោកស្រីលូឡានៅទីនេះដឹងថាអាចធ្វើឲ្យសិស្សភ័យដែរទេណាលោកនាយកពិតជាកសែភ្នែកតែក៏គ្មានមែនណាអើយនេះមិនទទួលខុសត្រូវទេអីកូនខ្ញុំបាត់ទាំងមូលណាលោកមេភូមិលះបាត់ខ្លួនណាប្រហែលថ្ងៃនេះខ្ញុំមិនបានឃើញទេមិនបានឃើញទេតើឯងនេះចាប់បានទេថាឯងញ៉ាំបបខ្ញុំអស់ប្រហែលឆ្នាំហើយអាចក្រៃទៅយោខ្ញុំពិតជាមិនដឹងថាលោកនិយាយពីស្អីទេបបស្អីខ្ញុំបានញ៉ាំទេខ្ញុំពុំមានអីដែរបើសិនជាឯងមិនសារភាពទៀតខ្ញុំនឹងទៅប៉ុបលីប៉ណ្ដឹងថាឯងនេះចាប់ចម្រិតកូនខ្ញុំប្លន់ទ្រព្យសម្បត្តិប្លន់ចំណីអាហារពីផ្ទះខ្ញុំទៀតផងដល់ពេលនោះឯងប្រកាសជាជាប់គុកអត់ថ្ងៃចេញទេអាយមើលលោកប៉ាលោកប៉ាលោកប៉ាខ្ញុំនិយាយប្រដេះផ្ដាស់ទៀតទៅក្រែងខ្ញុំនៅទីនេះហ៎ណ៎លើបងចង់ដឹងថាមានរឿងអ្វីកើតឡើងដែរប្រហែលថ្ងៃនេះអូនមិនបានមករកបងទេអាយពុកក៏ស្រាប់តែរត់មកសាលាដើម្បីរកទម្លាក់កំហុសលើបងទៅវិញហេតុអីទៅគឺខ្ញុំមានការធ្វើអន្តិចតែតាមពិតណាខ្ញុំនៅក្បែរភូមិនេះទេពួកឯងទាំងពីរមិនចាំបាច់ច្រៀងផងមិនទោផងទេណែរាល់ប្រកាឯងយកបបមកឆ្នាំងធំចេញទៅណាប៉ាដឹងថាឯងពួកនៅក្នុងផ្ទះគេហឺជុលចិត្តអាខមោចរហាមនេះដាដដល់ឋានៈយកបបោឲ្យវាស៊ីទាំងឆ្នាំងទាំងឆ្នាំងឲ្យផ្ទះយើងមានដាទៅអីនេះឯងក៏អញ្ចឹងដែរអារមើលគុណឯងនេះសមតែស្លាប់ព្រះឯងនេះអេលោកមេភូមិណាហើយចុះណាហើយចុះមកថាអ្នកណាត្រូវអ្នកណាខុសក៏ដោយណាពួកយើងទៅវិញចាំនិយាយគ្នាទៅល្អទេលើប្រហែលថ្ងៃនេះអូនទៅណាអូននិយាយចេញមកមិនចឹងទេទោះជាពួកយើងទៅលុតទៅលេលឿងក៏មិនជ្រះដែរជាមែនណាពេលក្រោយខ្ញុំប្រកាសជាប្រាប់បងឲ្យបានច្បាស់តែពេលនេះពិតជាមិនអាចនិយាយប្រាប់បងមែនណាឲ្យខ្ញុំសុំទោសលឺជាមីនខ្ញុំប្រាប់ឯងចុះថាខ្ញុំពិតជាមិនអាចទ្រាំនឹងឯងបានទៀតទេឯងក្រខ្ញុំអាចទ្រាំតែពេលនេះចរិតឯងមានបញ្ហាថ្ងៃក្រោយឯងក៏មកបោះខ្ញុំមកកូនស្រីខ្ញុំការជាមួយឯងឲ្យសោះឲ្យតែមានថ្ងៃមួយនៅមានខ្ញុំមិនអាចឲ្យកូនស្រីខ្ញុំនៅរៀបការជាមួយអាក្មេងពីលដូចឯងចឹងទេណែពួកក្មេងកុំរៀនតាមអាមនុស្សការសំណល់នេះណាវាខូចអនាគតលោកនាយកអ្វីហៅថាការសំណល់មនុស្សទេអេចាំមែនអូនឈប់ទៀមិនតុងទៅទីនេះបានទេទុកកិត្តិយសបងខ្លាំងផងបានទេបងគិតទៅគិតមកបងពិតជាមិនដឹងថាបងធ្វើខុសអ្វីទេអូប្រហែលជាកំហុសធំជាងគេហើយព្រោះថាបងជាអ្នកក្រជាមីងអើយជាមីងជាម៉ោយស្អីមើលតើឯងទៅយំអាស្រីអាស្រាក់មើលតែខ្មោចងាប់ចឹងទៅទៅផ្ទះមេធំជាងផ្លែទឹកហើមិនក៏នាងមកវិញទៀតអញ្ចឹងហ៎តែចិត្តលោកប៉ារបស់នាងមិនឃើញនាងទៅរកលោកគ្រូលីវចម្រាប់មកជីទៀតហើយមិនអាចទេយ៉ាងហើយដែរប្រហែលថ្ងៃនេះគឺមិនអាចទេហើយតែមិញពេលដែលគាត់លោឡារួចចាប់ខ្ញុំទៅផ្ទះវិញដាស់បណ្ដាជេរបណ្ដាខ្ញុំមួយម៉ាត់ក៏មិនតនឹងគាត់ដែរឃើញខ្ញុំមិនតមាត់គាត់ស្មានថាបំបែកខ្ញុំជាមួយបងជីមិញបានព្រឹកមិញនេះនៅសបាយចិត្តស្ទើរស្លាប់ទៅហើយនៅក្នុងភូមិម្នាក់ឯងទៅខ្ញុំមកបន្តវិញពីបងគឺព្រោះតែនាងមិនព្រមនិយាយរឿងនាងធានចេញមកហើយនេះធ្វើឲ្យនាងនៅលោកគ្រូលីងណាខ្ញុំពិតជាមិនអីមែនពីថ្ងៃនេះអឺក្រែងបងត្រូវទៅជាមួយអ្នកនាងជិនណាច្បាស់ជាមានរបស់ត្រូវត្រៀមច្រើនហើយបងទៅចាស់ទីនេះទុកឲ្យខ្ញុំមើលនាងធានបានញ៉ាំឆ្នាំគេងហើយតែធានខ្ញុំត្រូវជួយទិញអីវ៉ាន់ឲ្យគេទៀត
ហើយត្រូវទៅក្នុងផ្ទះគេជួយរៀបចំរបស់របរគេទៀតយ៉ាងណាគេកេងលក់ហើយខ្ញុំទៅជាមួយបងចាស់បងត្រូវរៀបចំរបស់មនុស្សស្រីនៅគឺងាយស្រួលបន្តិចណាល្វីងណាស់ហេណែស្កក្របឈុងមកក្របតែយ៉ាល្អឆ្លៀតពេលលោកប៉ានាងមិនតាន់មកដល់នាងតរកលោកគ្រូលាវបកស្រាយប្រាប់គាត់ឲ្យគាត់ដឹងឲ្យបានច្បាស់ខ្ញុំមិនអាចអត្តមានិយមយ៉ាងនេះបានទេនាងប្រាប់គាត់តែមិនបាច់ទេខ្ញុំបានយល់ព្រមជាមួយនាងហើយនឹងមេធំជាវខ្ញុំមិនអាចនិយាយចេញមកបានទេអ្នកនាងនាងពិតជាមិនស្ងប់ចិត្តយ៉ាងនេះទេរឿងលោកប៉ាខ្ញុំដឹងច្បាស់ជាងគេគាត់ថាគាត់មិនអាចទ្រាំបានតាមពិតណាគឺបងជាមីនមិនព្រមទ្រាំនឹងគាត់ទេធម្មតាមិនអីគាត់រកលេសមកបំបីពួកខ្ញុំមិនបានពេលនេះហាត់ផាល់ធំយ៉ាងនេះគាត់នៅមកឆ្លៀតពេលបង្ករឿងតែងទួចគ្រាន់តែបង្ករឿងប៉ុណ្ណោះហាត់អីក៏នាងនៅសើចចេញទៀតបើកុំតែនាងព្រោះតែជួយពួកយើងនាងក៏មិនអាចធ្វើឲ្យមានរឿងស្មុគស្មាញទេពីថ្ងៃទៀតណានាងនឹងមានធំជាវទៅហើយដល់ពេលនោះខ្ញុំនឹងបកស្រាយប្រាប់គាត់គាត់ប្រកាសជាយល់អេពេលដែលនាងដេកលក់ខ្ញុំនឹងមានធំជាវបានទៅផ្ទះនាងជួយរៀបចំអីវ៉ាន់យកមកឲ្យនាងនាងមើលទៅតើមានអ្វីផ្លេចទេឬក៏ចង់យកអ្វីដែរទេខ្ញុំនឹងយកមកឲ្យនាងណាអូខ្សែកង់កម្មនេះស្អាតណាស់ណោះមានធំជាវអូពិតជាខូចមែនប្រកាសជាពេលដែរគេរៀបចំអីវ៉ាន់មិញនេះលួចដាក់ចូលទៅក្នុងថង់លងឲ្យនាងសប្បាយចិត្តហើយណែចាប់តាំងពីនៅបងជាវទៅបាត់ហើយមេធំជាវពិតជាស្ងប់ស្ងាត់យូរខ្លាំងណាស់គេឃើញមនុស្សស្រីក៏មិនមើលដែរមួយម៉ាត់ក៏មិននិយាយជាមួយដែរអើនាងយល់ច្រឡំហើយខ្សែកង់កម្មមួយនេះថ្ងៃនេះមិនមែនជារបស់បងជាវជូនទេគឺជារបស់មនុស្សម្នាក់ដែលគេសំខាន់ចំពោះខ្ញុំជូនខ្ញុំតែប៉ុណ្ណោះទេគេទៅតែចាក់ចេញទៅពិភពផ្សេងមួយទៀតគេឡើងត្រឡប់មកវិញហើយលឺនាងនិយាយចឹងនាងនឹងមានធំជាវគឺសត្វតបាត់បងមនុស្សដែលសំខាន់ជាងគេនៅក្នុងលោកនេះអ្នកទាំងពីរជួបគ្នាគឺបញ្ជាក់ថាអ្នកទាំងពីរចាទុកថាត្រូវតែនៅជាមួយគ្នាឲ្យសប្បាយចិត្តហើយឈប់គិតរឿងពីមុនទៀតទៅណាឈប់គិតទៅរឿងកាលពីមុនមិនមែនចាំអំភ្លេចគឺបំភ្លេចបាននោះទេតាមសម្រួលទៅមេធំជាវនឹងជួយនាងថ្មីត្បិតតែគាត់មិនបានប្រាប់ខ្ញុំថាគាត់នឹងនាំនាងទៅនៅឯណាអាចខ្ញុំគិតថាគាត់នឹងនាំនាងទៅកន្លែងដ៏សានឆ្ងាយគ្មានអ្នកណាស្គាល់អ្នកទាំងពីរឲ្យនាងចាប់ផ្ដើមសាជាថ្មីមិនក៏នាងដឹងចឹងមិញនេះគាត់បានទុកលុយមួយចំនួនឲ្យខ្ញុំគាត់ថាក្រោយពេលដែលអ្នកទាំងពីរទៅហើយប្រាប់ខ្ញុំពេលទំនេរឲ្យជួយបោះសម្អាតមុខភ្នំម្ដាយកូនអ្នកបងជាវហើយនឹងប៉ាម៉ាក់របស់នាងខ្ញុំគិតថាមករយៈពេលអ្នកទាំងពីរមិនអាចមកភូមិនេះវិញទេពេលនេះបងជាវទៅនៅឯណាគាត់ដឹងថានាងពិបាកចេញទៅគាត់ទៅរកអុចធូបនៅមុខភ្នោប៉ាម៉ាក់នាងឲ្យនាងហាយពេលនេះបងជាវច្បាស់ជាកំពុងតែសែនភ្នោប្រពន្ធកូនគាត់ហាយមើលទៅនោះមនុស្សឆ្ងាញ់ជាងអាទេរៀបការជាមួយនៅបងទៅអ
chôm chôm mà chỉ mình ăn nên làm đi chôm nằm trong nỗi tiếng on thà cô mình ăn chưa được bọc chôm chôm trời thà ăn nên riêng cá chấm muối nước chôm nếu mình không lấy lại muối chấm muối thả hơi dừa đã tí bôi dừa từ đó thì nụ hái cứ rớt lại đam mê mình nuôi tay muối xong tem một non bôi dừa ai đam đam mà mong nơi một tem một đam ba chăm đọc bê phai ở mong thật tù phân phụ dưỡng thì ai dâu với thật lúc có ai ở cầu dưỡng lên bàn bán phụ dưỡng chưa thật hạt ngày tên thông chiêu, nè bỏ mặt tờ hai Mẹ thông chiêu, sẽ đọc trong sân. Chiêu công chân anh công chân anh thân này đi. Nè bom mà chân khơi anh bàm đi đi. Ai ở khi bàn tay sọp chặt tên. Mẹ thiên, tiền này mình bị rời đà la, do tại mẹ thông chiêu đây. Thảo cải xa rầy. Lâm mẹ phúng. Này tiền này. Ồ, miều thiên màu đại ó. Này, khi mà rộng ai lũng bạc lặng nạ, khi mà rộng tập tiền mẹ thông chiêu rộng ai có mình khơi nhìn đại. Này, tạm bất ai nơi tiền này, sao ai nơi chọc mẹn hả? Lâm mẹ phúng, chẳng cho bác chế nơi tiền này chế tiền bọc chấm. Chẳng mạch nâng. Lớp mình phụng bếp trên cuộc miền bàn chân. Ờ hả, mình mẹn tí miền bàn xảy tàu. Nè, thằng ngày này khi mẹ rằm lo hãy nó có xe liệt bếp xa án tẩy tàu. Dạ mình, lúc mà mẹ mở con xảy tịt đấng. Thế là tự hợp bạc luôn tiền hai mình tí. Mình mẹn tí, bế này con xảy khi chúng chả lạc lặng nà. Cả là mắt có mình mọt cho mùi khi chúng đại án trở hại. Lư ạ khám mạo tà thả thằng ngày xảy nè từng bì tàu hào vậy. Bạn mẹn hai thằng ngày xảy bồi dưỡng nâng tay tì krong vinh. Ồ, có bần tay mẹo thiền. Thằng ngày xảy luôn dễ xây nâng. Nói dễ xây à. Nên niềng thiến bắt luôn chả năng thằng ngày dàn đi hời. Khi chúng kết thả kê chúng mà chỉ trừ tực thống bọc tự khăn ông xâm mật hời. À vậy có ở hời đại khăn ông niềm bùa ấy. Nếu cứ chứ mật phải ảm mấy nâng ách mật rùm vô lần kì. Hãy đại thoa mấy ta dàng đi. Nè, nè, à miệt thông chiêu mà nẹ nô ná. Hãy bê ní nè niềng thiến tìm ta mắt đò. Hãy kê thừa rất đôi chỉ dọc chật tục đã nâng nẹ sở rộng dàng chân. Hãy kê mên ấy mình sở rùl khăn luôn chút kì ta ថ្ងៃនេះសុំបីតាសមលក៏មិនឃើញទៀតបែបនេះតាសំដែរទេលោកមេភូមិតើលោកចង់និយាយពីអ្វីទៅនឹងខ្ញុំនិយាយស្អីហ៎នៅរៀងធានគឺច្បាស់ជាស្លាប់ជាមិនខាននោះទេពូអ៊ំកាលពីមុននៅភូមិអឺនីវយើងនិយាយឲ្យតែមនុស្សដែលស្លាប់តែហៅនៅពេលស្លាប់ហើយប្រកាសជាខ្លាចទៅជាខ្មោចឯកោ លោកចន្ទថាពួកយើងជិះក្មេងគួរធ្វើយ៉ាងម៉េចទៅតាមមែនអត់ទេដែលយល់ល្អគឺឯងទុកជាងមួយរយដុល្លារធ្វើបុណ្យសុទ្ធធម៌សំខាន់ជាងគេគឺមានចិត្តមួយទៅវាបានបាត់ទៅហើយធ្វើបុណ្យឲ្យគេទៅដែរក៏ត្រឹមយ៉ាងដែរអញ្ចឹងបានអញ្ចឹងមុនពេលដែលពួកយើងទៅនោះយើងនឹងទុកលុយឲ្យលោកមេភូមិខ្លះអញក៏ខ្ញុំមកដងទៀតទេ bạn hai ơi ai bật chế xàm nhà mẹ thưa cả mình sẽ là thì ai đi ơi con hai lục mấy phun bà đây bà đây con bắt chả lục xàm trai men mẹ thông chưa mà nè nút nay tha ba này dây riêng bón này đen thiên chỉ mỗi mấy phun ăn tham ăn này dôm rồi tiên mời tay bộ kê bắt chế mình xua men hai ấy bằng thiên bằng thiên mai ta dục dần này hai nó bỏ lại đây tiên mời tập bộ anh bật cả chỉ mình ăn cả bằng hai មានអាកម្មងសៃទៅគឺជារឿងសមាជិកអាខ្មៅតាបានពិភាក្សាជាមួយអ្នកបងតារួចទៅហើយអ្នកបងតាមិនអាចរអ៊ូដាក់គេទៀតទេអាខ្មៅតាអាចទៅហើយចឹងថាជាមួយអ្នកបងបានហើយគឺមិនខុសទេ
តែប្រពន្ធខ្ញុំថាថ្មីត្បិតតពួកយើងគឺជាបងប្អូនល្អតែក៏ចង់ឲ្យខ្ញុំធ្វើជាមនុស្សអាក្រក់ប្រាប់បងឲ្យច្បាស់សិននៅពេលដែលបនទៀនខ្ញុំត្រូវមកកំណត់គេនឹងនឹងសក់ក្រងខ្ញុំបានស្ដីឲ្យគេហើយមិនទាន់ធ្វើការផងសុំច្បាប់តែបើមិននិយាយគឺមិនកើតទេមិនសុបាយចិត្តដឹងទេបានហើយរឿងសម្រាប់នេះជារឿងទុយតែនោះទេតាមពិតទៅខ្ញុំប្រាប់ថាកែស្រីរួយហើយខ្ញុំយកព្រមដែរចាប់ពីខែក្រោយទៅត្រូវតែធ្វើការនៅចង្ហថាងអាយហើយនឹងអាមេធំបីនីលគឺដូចគ្នាគឺសិតតែជាអ្នកនៅហើយចង្ហថាងអត់មែនហើយអញ្ចឹងយប់នេះខ្ញុំត្រូវឆាប់រៀបចំឪវ៉ាន់ហើយណាតែខ្ញុំប្រាប់ប្រពន្ធខ្ញុំហើយតែមិនទាន់ប្រាប់នាងសក់ក្រងទេមិនបាញ់ផ្ទះសាននោះទេតាមសម្រួលទៅខ្ញុំបានគិតរួចហើយខ្ញុំចង់ឲ្យមានម្នាក់អ្នកទិញនៅភូមិអឺនីលនេះតែម្ដងហ៎មុនពេលដាំហើសើអ៊ូពួកយើងត្រូវជាអណ្ដងសង្រហាត់ទឹកចេញស្រះមួយយ៉ាងធំពួកយើងត្រូវការកម្មករយ៉ាងច្រើនដើម្បីជួយធ្វើការពួកយើងហើយពួកយើងក៏បានទិញរួយហើយដែរប៉ុន្តែយ៉ាងណាខ្ញុំក៏ត្រូវទុកមនុស្សដែលមានទុកចិត្តបំផុតឲ្យនៅទីនេះដើម្បីຈັດការរឿងយើងក្រោយមុននេះលោកចង់និយាយថាត្រូវធ្វើគណៈកម្មការកិច្ចការភូមិមួយហ៎គាត់នៅថាចង់ធ្វើជាប្រធានអាត្មានិយមទៅឃ្លាំមើលទៀតហ៎ឯងក៏ចេះនិយាយដែរគាត់អាត្មានិយមខ្លាំងណាស់មិននឹងអាចសង្ឃឹមទៅលោកគាត់បានទេអាខ្មៅតាខ្ញុំនឹងតែងតាំងឯងធ្វើជាគណៈកម្មការរកកិច្ចការនៅក្នុងភូមិអនីវអញ្ចឹងខ្ញុំមិនអស់ចាណាស់ទៅហើយទេអត់ទេបងធីនបងប្អូនភូមិអនីវយើងទាំង4គឺពីដើមមកគឺមានលាមូកូរើជាមួយគ្នាមានបានឆ្នាំធំយ៉ាងជាមួយគ្នាខ្ញុំនឹង3នាលគឺសុទ្ធតែតាមបងចេញទៅទីក្រុងមិនសមថាទូអាខ្មៅតាចៅនោះទេពួកយើងទាំង4នាក់គឺរួមចិត្តកម្លាំងគ្នាបានមានរឿងអ្វីក៏មានមនុស្សគ្រប់គ្រងដែរបានហើយបងធំជឿថាបងធារៀបចំរួចហើយនិយាយរួមខ្ញុំប្រកាសជាធ្វើជាប្រធានមួយនេះបានល្អខ្លោមើលការរីចម្រើននៃហឺសូវអ៊ូនឹងឲ្យបានអូវិទ្យាភ្លេចថាហើយជើងមាន200ដុល្លារដែរហើយយកទូសិនទៅឆាប់ធ្វើរឿងដែលឯងចង់ធ្វើទៅហើយត្រឡប់ទៅក្រុងវិញអូបានហើយឈប់និយាយជាមួយពួកឯងហើយយប់នេះយើងឆាប់ទៅគេងវិញព្រោះព្រឹកស្អែកត្រូវចេញដំណើរផងរីករាយសួស្តីខ្ញុំត្រូវឆាប់ទៅវិញប្រាប់ប្រពន្ធខ្ញុំផងណាហើយនឹងនឹងសក់ក្រងទៀតខ្ញុំនិយាយមិនទាន់ចប់ទេរឿងអីទៅតើតើនៅរឿងកប៉ៃកពុកដែលដាំហើសើអ៊ូទាំងអស់នោះមុននឹងក្រោយឯកូនតែធ្វើរួចនោះទេយ៉ាងណាក៏ឯនេះត្រូវទៅហើចង្ថាងជួយគ្នាដែរទីនោះទើបជារួមខ្លាសមុកអ្នកជន់ទុច្ចរិតច្រើនណាក្រៃម្នាក់ចាស់នោះឈប់ធ្វើហើយតើនៅមានក្មេងពើពន់ម្នាក់ទៀតប៉ាក្រុមទុច្ចរិតនោះមានឱកាសភ្លាមនឹងបាញ់ព្រួយត្រជាក់នៅពីក្រោយក្នុងអង្គធានហើយបើឯងទៅនោះពូយើងមានគ្នាច្រើនអំណាចខ្លាំងគេមិនអាចធ្វើអ្វីយើងបាននោះទេអត់ទេមិនធំជាខ្ញុំអ្នកដែលធ្វើជាប្រធានបេឡាសុនវិនហួរម្នាក់នោះគឺស្មោះត្រង់អាចុងដែលសុផល្លាម្នាក់នោះក៏ស្មោះត្រង់ដែរអ្នកប្រុសទី3ដែលមកថ្មីអ៊ួយប៉ៃឡក៏ស្មោះត្រង់ដែរប្រធានបេឡាគឺស្មោះត្រង់មេធំជាវខ្ញុំរៀនសិនហើយណាមេធំជាវមើលមកកាមេរ៉ាទី